ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញនៅរបៀបធ្វើម្ហូបខ្មែរមួយមុខដែលមានឈ្មោះថាខត្រីលីងគ្រឿងផ្សំមានដូចជាត្រីលីងខ្ទឹមសទឹកត្រីប៊ីចេងស្ករត្នោតអំបិលម្រេចនិងចុងក្រោយគឺអំពៅដូច្នេះខ្ញុំសូមបង្ហាញពីសកម្មភាពធ្វើម្ហូបរបស់យើងតែម្ដង
។
ខរបស់យើងបានឆ្អិនហើយក្រោយពីយើងទុករំងាស់វាអស់រយៈពេលប្រហែលជា2ម៉ោងយើងឃើញថាខរបស់យើងទន់ឆ្អឹងល្អហើយមើលទៅគួរចង់ញ៉ាំ